បងហើយពេញអត់មានទេអានេះនៅក្រុងហើយយកទៅដាំនៅសួនបែរស្អាតទេដើមសែមសែមហើមសែមអាចយើងរកបណ្ដៅចាស់ចាស់ឆ្នាំនិយាយដើមប៉ុនរ៉ែផ្លែប៉ុនរត់ហ្នឹងបងហ្នឹងដើមហ្នឹងដើមប៉ុនរ៉ែផ្លែប៉ុនរត់តែដើមវាមិនប៉ុនរ៉ែដើមវាធំជាងរ៉ែតែផ្លែវាប៉ុនរត់ហ្នឹងនេះច្រើនមែនទេមិនតែមួយណាមកដើមហ្នឹងផ្លែ10ប្រហែលជា10អាឃ្លីវាហ្នឹងនេះវាផ្លែពីលើមកវាដេញពីលើមកអាលើនោះទុំវាដេញមកក្រោមរហូតដេញមកអានេះអានេះចិត្តចេញអានេះនេះនេះអានេះចិត្តចេញផ្កាអញ្ចឹងចេញអាហ្នឹងមកបន្ទាប់មកអានេះបន្ទាប់មកអាទូចនេះបន្ទាប់មកអាគៀនគៀននេះមានទៀតអញ្ចឹងមិនធម្មតាណាហើយរហូតមកដល់នេះសំបីនៅដីនេះក៏មានផ្លែដែរនេះបងនេះនេះវាចេញផ្កាអញ្ចឹងផ្កាវានេះចេញទៅដល់រឹសហងអានេះក៏ផ្កាវាដែរតែវាអត់ទាន់ចេញទេអញ្ចឹងអាអាលើអាលើនោះវាផ្លែមកអស់សិនអញ្ចឹងវាដេញមកតាមអាហ្នឹងបន្ទាប់វាធំនេះមកនេះអានេះមកនេះទៅមកនេះទៅមកនេះអានេះអាគៀនគៀននេះទៅមកនេះទៅមកដេញមកនេះដេញមករហូតនេះទៅមកអាទូចទូចនេះនេះអាទូចទូចនេះអានេះគេចេញដែរហើយទៅជាអាក្រោមនេះវាចេញមុនគេនេះនេះផ្លែផ្លែដល់អញ្ចឹងមិនថាដើមប៉ុនរ៉ែប៉ុនរត់វាផ្លែចឹងទាំងអស់ហ្មងនេះឆឹងវាមកចេះវាចាំងទៅកងពលឺនេះឆឹងមើលអត់ឃើញនេះខាងនេះវាមើលឃើញតិចនេះមើលឃើញតិចនេះនេះអត់ណោមើលនេះច្រើនមែនតើអានេះវាសិនលក់បានវិញមិនតិចលុយណាតែលក់វាមិនបានចាំមើលមើលអាក្រោមនេះដល់វាផ្លែមិននេះអាទូចនេះមិនដឹងថាវាចេញផ្លែមកនេះអត់ទេវានៅដូចចឹងអត់ដល់កហើយផ្លែសឹងគ្រប់ដើមបងប្អូននេះដើមអាដើមនេះមួយទៀតអាទូចនេះនេះអាទូចនេះអាទូចនេះក៏ផ្លែមិនណយដែរនេះនេះផ្លែតែនេះវាធំធំអស់ហើយអានេះឃើញទេនេះនេះផ្លែប៉ុនប៉ុនវាម្រាមដៃយើងញ៉ាំនោះទុំអានោះទុំហើយក្រហមក្រហមទុំវាទុំហ្នឹងបើសិនបងប្អូនចង់បានគ្រាប់ដាំអីអាចមកយកបាននៅផ្ទះខ្ញុំមិនខ្វះទេហើយដាក់ដឹងទៅដោះមកបងប្អូនអាហ្នឹងវាដឹងទៅដោះមកគ្រាប់វាគ្រាប់វាដាក់ដឹងទៅដោះមកហ្មងនេះកូនវាឃើញអត់អាហ្នឹងកូនវានេះសិតកូនវាដោះគ្រាប់ហ៎ពេលវាធ្លាក់មកដឹងទៅដោះហ្មងនេះសិតតែវាសិតតែកូនអាពុតហ្នឹងអានោះអានោះអានោះមេគេអាធំមកខ្ញុំថតដបងអាផ្លែតាមហ្នឹងមេគេហើយទៅមកអាទូចទូចអស់នេះគេហូបដែរបងប្អូនអាដើមមានហ្នឹងគេយកទៅស្លអីទេខ្ញុំមិនអ្នកហូបទេតែមានអ្នកខ្លះគាត់ហូបគេយកទៅដុតមួយមាន់ដូចយើងដុតទៅយកចេកដុតអីចឹងណាកាលមុនអត់ច្រើនចឹងទេដោយសារមានអ្នកមកកាប់ហូបតែពួកខ្ញុំຕົកអានេះអានោះនៅក្នុងដីខ្ញុំហ្នឹងខ្ញុំទុកឲ្យគេកាប់ទេនៅបានវានៅមួយហ្នឹងអស់មកហើយមិននៅទេស្អីតែឥឡូវផ្លែពេញហ្នឹងចឹងបើសិនបងប្អូនចង់បានពូជអាចមករកបាននេះមកយកមកកោមទៅក៏បានដែរទៅដាក់ដាំលំអនៅសួនឆាប់ធំហ្មងនេះឲ្យទៅវាដោះមកធំលឿនណាឆាប់ធំហីចឹងអាចដាំបានបាយបាយ។